បាទសុកខុសសំសាគាត់ទៅរឿងមួយរឿងចិត្តតែពេលគាត់ចាញ់គាត់លោថាបាក់ទឹកចិត្តទៅវាយអីទេគាត់ចាញ់គាត់ថាប្រឹងឡើងទូតទៀតហាត់បឹកហាត់តវាយទៀតបាទស្ដាំម្ដាយអោនផុតចាប់ជើងបានត្រង់តផាហ៊ាននៅក្បែរនេះបាទបាទគាត់ឆ្វេងនេះធ្ងន់ណាស់គេអើឡាយសាច់បាទគេអត់បដូរយកចិត្តទឹកគេគេយកកាអូយដល់ប្រងល្អណាស់ឡើងសភាបាទវាយលឿនឲ្យឆ្វេងក្នុងសភាវាមានទំនុកចិត្តបាទដល់សង្វៀលអលជាបញ្ហាធន់ជាបញ្ហាខ្លាំងមែនទេបាទអូចាក់ជើងក្រោមអត់បានចូលចាប់ទេណាបាទគាត់ទៅវាយក្បាច់ដូចនេះសិនគាត់លាប់លឿនដល់លើកនេះបាទអាខ្លាចតែគង់វិញហ៎តែគូនេះបាទលោកចិនមកបើដាក់លុយ5,000ដុល្លារឲ្យពេលតែមួយខែហាត់អត់ស៊ីសងគ្នាបាននេះបាទបាទធម្មតាលុយច្រើនបើខាត់រៀងខ្លួនប្រឹងប្រែងលើរឿងសម្ព័ន្ធគាត់ឲ្យតែប៉ះខ្លែងគូខ្លាំងបណ្ដឹងមុនក៏សុំមួយខែដល់មួយខែអូមកស្ដាប់មួយខោតោះឆ្វេងមួយទៀតសង្ឃុចអត់ដូចមែនទេមករុងភាដៃគាត់ផាត់ផាត់ហើយឆក់នេះគឺអូយបាទលើកសង្ឃុចបោលបានតែលោកគ្រូរៀងមកសោះក៏ប្រមាណណាឡង់ដឹងមកពីណាទេមកលើកនេះបាទកុំឲ្យតែសន្លប់ណាកុំឲ្យតែសន្លប់ណាបាទតុបតុលបច្ចេកទេសល្អមើលកាច់ទៀតហើយអូហូយអត់ខំចែកទេទេបាទបាទអត់ទេអត់ទេកុំឲ្យតែបែងបែងណាក្រោយបែងជំនៀងអត់អីកាច់ដួលអត់ធម្មតាឬកាច់បាទបាទលោកគេមកសង្កេតផ្លៃទេបាទរងសភាមកលោកនេះវាកាលណាមកដោយជំនឿចិត្តខ្ពស់បើគាត់វាយមានជំនឿចិត្តបាទគាត់ចូលសង្វៀនសង្ដាធំធំមកហើយគាត់មានអាចនឹងមានគ្រូបច្ចេកទេសច្រើនបាទបាទមុនគាត់មកនេះដូចតែយើងបានដឹងគាត់ធ្លាប់ដាក់អន្តរជាតិនៅស្រុកគាត់ហ្នឹង2-3ប្រកួតដែរបាទមួយពីរចូលឆ្មក់កាច់តែម្ដងបាទហាទីបានលោកអញ្ញាកណ្ដាលជួយត្រង់ណាចាប់លឿនណាស់បាទអត់ទៅទេអត់រោទេអត់ចង់វាយតែទេម្លែងសិនហើយបាទឆក់ម្ដាយឆ្វេងលើមែនតើលើកមួយទៀតអូយលើកមនុស្សលើកមនុស្សបាទមនុស្សនឹងមនុស្សលើកស៊ីខុយដល់ខុយដោះស្រាយយ៉ាងណាទេបាទប៉ះលើកនេះចាប់ទឹកទី2